ទស្សនកិច្ចជនជាតិមេត្រីទីបំផុតតុលាការយោធានៃប្រទេសមីយ៉ាន់ម៉ាបានផ្តន្ទាទោសក្រុមអ្នកដុតបំផ្លាញរោងចក្រចិនចំនួន2កន្លែងដាក់ពន្ធនាគារម្នាក់ម្នាក់20ឆ្នាំនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅរុស្ស៊ីថ្ងៃសុក្រទី23ឧសភាឆ្នាំ2021 តុលាការយោធានៅប្រទេសមីយ៉ាន់ម៉ាបានផ្តន្ទាទោសមនុស្ស28នាក់ដាក់ពន្ធនាគារក្នុងម្នាក់ម្នាក់20ឆ្នាំពីបទវាយប្រហារការពីប៉ុន្មានខែមុនលើរោងចក្រពីរកន្លែងដែលវានិច្ឆ័យដោយចិននេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅរុស្ស៊ីថ្ងៃសុក្រទី28ខែឧសភាឆ្នាំ2021ប្រព័ន្ធផ្សព្វផ្សាយរបស់យោធាមីយ៉ាន់ម៉ាឈ្មោះម៉ាយ៉ាវ៉ាឌីបានដឹងថាពួកគេទាំង28នាក់នោះបានដុតបំផ្លាញរ
ជាក្រុងរងគូនកាលពីខែមីនាកន្លងទៅពេលនោះស្ថានទូតចិនប្រចាំទីក្រុងមីយ៉ាន់ម៉ាបានអះអាងថាបុគ្គលិកជនជាតិចិនជាច្រើនអ្នកបានរងរបួសនិងជាប់ខ្លួនក្នុងការវាយប្រហារទាំងនោះហើយស្ថានទូតចិនបានស្នើឲ្យអាជ្ញាធរមីយ៉ាន់ម៉ាការពារទ្រព្យសម្បត្តិនិងពលរដ្ឋចិនគូបញ្ជាក់ថាយោងតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយចិន Global Times កាលពីថ្ងៃអង្គាររោងចក្រដែលវិនិយោគដោយចិនសរុប32កន្លែងបានរងការបំផ្លិចបំផ្លាញដែលគិតជាទំហំទឹកប្រាក់ស្មើនឹង240លានយួនឬ737លានដុល្លារអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ